នេះខ្ញុំចង់បង្ហាញបងប្អូនពីរបៀបធ្វើខមាន់ជាមួយនឹងខ្ញីណាបងប្អូនចាដែលគ្រឿងផ្សំវាមានមាន់ហើយនឹងខ្ញីស្ករត្នោតអំបិលប៊ីចេងម្រេចចាគ្រឿងក្នុងមាន់ហ្នឹងចាហើយនឹងមានសក់នេះសម្រាប់ទ្រាប់ជាមួយវាបងប្អូនចាតោះមើលខ្ញុំធ្វើទាំងអស់គ្នាពីខ្ញុំទៅទៀតលោកខ្ញុំពុំទីខាងទីចាឥឡូវយើងមានឆ្នាំងហើយយើងដាក់ស្ករត្នោតចូលអំបិលល្មមដែលយើងថាយើងស្រូបម៉ាក់ប៉ុណ្ណឹងណាចាប៊ីចេងម្រេចត្រីហើយនេះខ្ទឹមយើងច្រាមហើយយើងលាយគ្រឿងមិនយកទៅលើអាលីងទៅលើភ្លើងបងប្អូនចាគឺយើងលាយហើយដាក់តាមលើភ្លើងយើងបានរកវាបានអាលីងវាលើភ្លើងឡើងពុះចាំវាឡើងពងត្រង់យើងដាក់វាចូលហមនឹងcònហមបងប្អូនខ្ញីនេះខ្ញីយ៉ាងនេះដាក់មន់ចូលដាក់ខ្ញីខោណាយើងអត់ដល់លាយជាមួយនឹងអាហ្នឹងឯងបងដាក់សាច់មន់ចូលបានពុះហើយដាក់ពុះត្រង់ដាក់មន់ចូលបងយើងចាអានេះបងយើងដាក់ចូលយ៉ាងយើងកូរវាសក់មកយើងកូរវាសក់យើងទុកវាចោលលើប្រហែលបាត់មើលវាដាក់ទឹកវាថាវាដាក់ទឹកទឹកចេញពីមាន់ហ្នឹងអស់ហើយចាំយើងថែមទឹកតទៀតណាដើម្បីឲ្យអស់តែតែខ្ញុំទីទុកនេះហើយយើងចាក់ចូលហើយមកវាចូលគ្នាហើយសម្រាប់នេះកសោពំមាន់ហ្នឹងយើងដាក់វាកុំកោដាក់កោទៅវាបាយជាងដាក់វាចូលមកកុំកោវាណានេះហើយសម្រាប់ពងនេះអញ្ចឹងដែរនេះយើងអត់កោដាក់វាឆ្អិនហ្មងតែវាពុះមកវាឆ្អិនហើយតែយើងកោបាយយើងគ្របវាទុកវាចោលជាមួយអានេះឲ្យដាច់ទឹកទេចាំយើងបិទភ្លើងណាចាឥឡូវខមាន់យើងបាននេះអូបានពុះហើយចានេះយកពងពុះអញ្ចឹងហើយចាយើងថែមទឹកចូលថែមទឹកចូលមកវារីងគឺកាប់មកវាល្មមថាវាល្មមខនេះថែមទឹកចូលមកចានេះហើយយើងគ្របវាទុកប្រហែល20នាទីទៅបានទេណាខមាន់យើងនេះណា